ដែលបានប្រកាសនៅសន្និសីទសារព័ត៌មានមួយនៅថ្ងៃទី30ខែមេសាឆ្នាំ2020នេះស្ដីពីវិធានការរដ្ឋបន្ទឹងច្បាប់ចរាចរណ៍ដែលចាប់ផ្ដើមឡើងនៅថ្ងៃទី1ខែឧសភានេះតទៅថានៅថ្ងៃស្អែកនេះគឺជាការចាប់ផ្ដើមនៃការរដ្ឋបន្ទឹងនៅការអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកដូច្នេះសមាជិកនឹងធ្វើការខុសតែរថយន្តឬម៉ូតូដែលប្រព្រឹត្តល្មើសតែប៉ុណ្ណោះប្រសិនបើនៅតែបន្តទៀតថាការអនុវត្តរដ្ឋបន្ទឹងច្បាប
រផ្លូវគោកចាប់ពីថ្ងៃស្អែកនេះគឺដើម្បីការពារអាយុជីវិតអ្នកនិងអ្នកដទៃហើយការហៅរថយន្តឬម៉ូតូនៅថ្ងៃស្អែកនេះគឺផ្ដោតលើយានយន្តល្មើសបង្កគ្រោះថ្នាក់ចរាចរណ៍ដូច្នេះទីមួយការរឹតបន្តឹងលើអ្នកបើកនិងជិះម៉ូតូគឺតម្រូវឲ្យពាក់មួកសុវត្ថិភាពគឺសំខាន់ខ្លាំងណាស់ទី2គ្រោះថ្នាក់កើតឡើងដោយសារការស្រវឹងទី3អ្នកមិនគ្រប់ភ្លើងចរាចរណ៍និងមួយទៀតគឺល្មើសនឹងការបត់ឬចែងជាដើមនេះខ្ញុំឯងស្រីនឹងពីកម្មវិធី60 Boss